ប៉ុន្តែបើសិនជាអាជ្ញាធរមិនធ្វើការខ្ញុំក្នុងនាមជាប្រជាពលរដ្ឋក្នុងនាមជាអ្នកស្រឡាញ់បរិស្ថានក្នុងនាមជាអ្នកស្រឡាញ់ព្រៃឈើខ្ញុំត្រូវតែឈឺឆ្អាលរឿងព្រៃឈើ ជុំហ្នឹងជុំហ្នឹងតាណាបងបាច់តាណាទេបាច់តាណាបាច់ទេបាច់ផ្សេងឡានទេ នៅស្ងៀមនៅស្ងៀម ទុកចុះសិន សោឡា ដោះសោឡានមកដោះសោឡានចុះសិនមានអីចែកគ្នាសិនមានអីចែកគ្នាសិន មាននឹងបាត់ធ្វើខុសច្បាប់អត់មាននឹងខុសច្បាប់អត់មកនេះបងនេះបង ឡានគេហ្នឹងទៅមកខ្ញុំមិនណា ក៏ណានេះ យើទុកសិនមកបាច់ទុកសិនមកទុកសិនមកមានអីចែកគ្នាចែកគ្នានេះមើលគាត់ខាងក្រោយនេះ តើអត់ស្រួលមកខ្ញុំអត់ឲ្យទៅទេណានេះមកនេះមកនេះទៅក្រោយភ្លាមទៅនិយាយគ្នាសិន មកដើរបងមានអីមកចែកគ្នាសិនណាគ្នាគាត់មួយទៀតណ៎ទៅជួយណ៎ទៅ អូទីឈឺខុសច្បាប់នេះអ្នកស្រុកនេះឬអ្នកស្រុកណាហ៎ ឈើពេញឡានហ្មងដឹកនឹងឡានលក្ខណៈ មើលទៅចូលណា អានោះគាត់ហ៊ានដាក់គុំគាត់កំហងអានេះហ្នឹង ឯណា អានោះ តើបងទៅចូលណា បងនេះឈើទេ ទៅចូលនោះបងឯងអត់ចង់មានរឿងវៃឆ្ងាយថត់មុខបានទេ បានអត់ តែបានមុខចាំដាក់ប្តឹងទៅតុលាការឲ្យចាប់ដាក់គុកហ្មងកុំឲ្យបាក់ពេកឯណាពីរអ្នកទៀតទៅណាបាត់ហើយហ៎មកឈើនេះអត់មកឈើនេះឡានពីណានេះហ៎ ឡានចាស់បាត់ហើយរត់បាត់ហើយហ្នឹង គួយសិនអង្គុយសិន អ្នកលើកអង្គុយជើមឥឡូវអង្គុយអង្គុយហើយអូស៊ីនេះយូរនៅអូស៊ីចង់យូរនៅ មានអាវុធមាន ណា ដឹងដែរគេហៅលើកឡើង កូនចៅអ្នកណាកូនចៅអ្នកណាអ្នកនៅហ្នឹង រកបងប្អូនរកនេះរកមួយធ្វើរកអត់រួចទេរតនារួចណា អីណាចាប់ហ៎ ទៅដល់បាត់ដាក់វាលទេទៅដល់បាត់ ឡានមានស្លាកលេខទេឡានណាអត់អីមានមកឲ្យចាំប្តឹងទៅតុលាការតុលាការចាប់ដាក់គុកហ្មងទៅបើនិយាយខ្ញុំស្ដាប់អត់មានស្លាក អត់មានសលេ ឡានកែណាខ្ញុំតែហៅពួកបរិស្ថានមើលមកអត់បើថាពួកបរិស្ថានអត់ធ្វើការ បញ្ហាយើងឯង នៅហ្នឹងចែកទូរស័ព្ទនឹងចុះ ទីមក ទីទៀតអត់ទាន់លើកហើយបាទបាទយើងតាមអសល់គឺមានឡានគឺ ពីណាគេ អាកាយើង តទៅពីណា អត់ទេមានទេ អាយើងតាមអសល់ផុតគឺនេះគឺ នេះនេះបិទទូរស័ព្ទសិនបិទទូរស័ព្ទសិនហើយហៅបងមិញណាបងមិញទៅដល់ណា ប្រហែលម៉ែត្រអូន4ម៉ែត្រ ហើយឯណាខាងណាដែលពាក់ព័ន្ធនេះតមានហងនេះអី នេះអាចអាចបានទៀតមាញ់គូទៀត មែនហ្នឹងមិញហ្នឹង កូនគាត់ កូនមីងភពហងហ្នឹង ហង អូអូដល់ថ្នាក់ហ្នឹងផង អាផា ហើយមួយទៀតបកឋានទៀត ផាណា អញ្ចឹងមួយមន្ត្រីបរិស្ថានមួយអ្នកអូស៊ីកាប់ឈើអូស៊ីដាប់ឈើ ចូលវាម៉ាច់ទៅហើយ អូខេឥឡូវចាំមើលអត់អីអាឋានាមន្ត្រីបរិស្ថាននៅនេះអត់លើកទេបាទតោះអឺជំរាបសួរបងប្អូនទាំងអស់គ្នាហើយក៏ដូចជាជំរាបសួរអាដាមអ៊ីងផលឡែតឥឡូវនេះខ្ញុំកំពុងតែនៅអឺភូមិភ្ញាលឹកបាទឃុំធ្មាស្រុកជ័យសែននៅសៀមអូននៅស្ងៀមមកនេះបាទយើងកំពុងតែចាប់ឡានដែលដឹកឈើខុសច្បាប់ចេញពីតំបន់ព្រៃឡង់ហើយតាមដឹងដែលខាងបងប្អូនសហគមន៍និយាយហ្នឹងឡានដែលដឹកឈើហ្នឹងគឺ ត្រូវជាសាច់ឈាមផងមន្ត្រីបរិស្ថាននៅនឹងទៀតអញ្ចឹងហើយបានយើងចេះតែឆ្ងល់ថាហេតុអីបានបៃឡង់មួយថ្ងៃពីមួយថ្ងៃនៅតែមានការកាប់បំផ្លាញព្រៃឈើខុសច្បាប់កុំមកលើកបាទអាហ្នឹងហើយដែលជាចំណុចដែលយើងសំណូមពរតាំងពីដើមឲ្យអាដាមអៀងសុផល្លែតចុះមើលកូនតែគាត់ធ្វើការឥឡូវយើងឃើញនេះដោយសារអញ្ចឹងហើយបានបៃឡង់ចេះតែបាត់បង់ពីមួយថ្ងៃទៅមួយថ្ងៃហើយកុំបន្ទោសថាប្រជាពលរដ្ឋក្រីក្រណាសិតតែខ្សែបណ្ដាញផងមន្ត្រីបរិស្ថានបើសិនជាអាដាមមិនព្រមចាត់វិធានការទេមានន័យថាអាដាមក៏ដូចជាអ្នកផ្សេងទៀតពាក់ព័ន្ធនឹងរឿងនឹងខុបខិតគ្នាក្នុងការបំផ្លាញបៃឡង់អញ្ចឹងហើយសូមអស់លោកមើលចុះកុំថាសហគមន៍ក៏ដូចជាខ្ញុំនេះចុះមករករឿងខ្ញុំអត់មានរករឿងទេហើយមិញហ្នឹងកូនគាត់ហ្នឹងរត់បាត់ហើយខ្ញុំថាឲ្យនៅហ្នឹងដើម្បីនិយាយគ្នាខ្ញុំចង់អប់រំគាត់ចង់ណែនាំគាត់មិនមែនចង់មកចាប់គាត់ទេប៉ុន្តែឥឡូវមើលយើងឃើញអញ្ចឹងគាត់រត់បាត់តែបានរូបទេមិញចាំខ្ញុំបង្ហោះឲ្យអាដាមមកចាប់មកចាប់ខ្លួនឯងមកកុំឲ្យថាខ្ញុំនិងប្រជាពលរដ្ឋចេះលូកដៃក្នុងសមត្ថកិច្ចតុលាការឬក៏អាជ្ញាធរប៉ុន្តែបើសិនជាអាជ្ញាធរមិនធ្វើការខ្ញុំក្នុងនាមជាប្រជាពលរដ្ឋក្នុងនាមជាអ្នកស្រឡាញ់បរិស្ថានក្នុងនាមជាអ្នកស្រឡាញ់ព្រៃឈើខ្ញុំត្រូវតែឈឺឆ្អាលរឿងព្រៃឈើព្រោះព្រៃឈើនេះជាប្រយោជន៍ផងប្រជាពលរដ្ឋខ្មែរយើងមិនមែនប្រយោជន៍ផងអកលោកអ្នកកាប់ឈើនេះទេមានដឹងថាខ្លួនឯងបំផ្លាញសង្គមខ្លួនឯងមានដឹងទេតែហ៊ានការពារព្រំដែនងាប់ដល់ងាប់ដើម្បីព្រំដែនត្រូវយល់ណា ថតអី គេងាប់ដើម្បីអី ហែថតបង្រៀនការ ពីណាគេថត អូវា បាទ អូវា អូ នេះនេះ ឡើយថតទាំងឲ្យគាត់ទៀតមើលត្រូវជាប្តីញហង អា ហើយពូមិនធ្វើចឹងទេបាទ ទៅមើលនេះ ប្រពន្ធពូក្រែងប្រធានសហគមន៍ការពារព្រៃឈើហើយចុះមិនកាយកូនកាប់ឈើមិនកាយកូនដឹកឈើ ខ្ញុំមិនដឹងទេកូនវារស់ស៊ីដោយសាររបស់វាទេខ្ញុំមានកូនមានឈ្មោះនៅជាមួយខ្ញុំឯណា ពូខ្ញុំជាឪពុកពូគួរណាស់តែបដៅកូនណា ខ្ញុំនឹងគេអ្នករស់ស៊ីរបស់គេក្រុមគ្រួសាររបស់គេខ្ញុំមានរស់ស៊ីចាំគេណា បាទអត់អីទេពូបើសិនជាពូនិយាយចឹង បាទទីប្រពន្ធកូនគេនៅដែរលេងហើយខ្ញុំនៅដែរក្រុមគ្រួសាររបស់ខ្ញុំមើលរៀនឡើងលេដល់ខ្ញុំ ចុះពូមកថតទៅអីចា អេ បាទ មកថតហើយបើដៃលោកខ្ញុំថតហើយ ខ្ញុំចាស់សានមកពីណា នេះមកមក ខ្ញុំក៏និយាយទូរស័ព្ទទៅ ឥឡូវបើបាយទេហៅបឋានទេហៅមកចាទេមកទេហៅបឋាន ទេមកអូទេមក ទេមកទេហៅបឋាន ទេមក ហើយកូនមីងហុងហើយមីងហុង ទេមក គាត់ធ្វើការសហគមន៍ការពារព្រៃឈើអញ្ចឹងដែលគេចេះតែចោលដែលគេចេះតែអីថាសហគមន៍អ្នកកាប់ឈើ អីញ៉ៃខ្ញុំនិយាយរឿងអី ទេមកទេឲ្យប៉ាខានមករួនហើយ អូបងហើយ អត់បានមនុស្សទឹកនេះមកថតអី បងចង់ប្រើហិង្សាទៀត ខ្ញុំមួយប្លុកខ្ញុំអីញ៉ៃញ៉ៃអញស្រុតខ្ញុំអីស្អីឡានស្អី ចុះឡានដឹកឈើណា ឡានខ្ញុំមែន មិនមែនឡានអាទេប៉ុនអាតកេ បងអត់មានប្រើអំពើហិង្សាបង អីទេ អូយ អត់អីទេអត់អីទេ គឺខ្ញុំឡាននិយាយមក ចុះនេះឥឡូវអានេះឡានពីណាចា ខ្ញុំមិនដឹង នេះបាយនៅនឹងមិនបាយយ៉ាត់ដឹង គឺខ្ញុំលើកតែលើកទេតែខ្ញុំស៊ីឈ្នួលលើកអីមិនចុះ បាយស៊ីជ្រួលលើងចឹងហ៎ បាទ ចុះចាំបាច់ទៅខំគេគេមកកលេងខ្លួនឯងប្រធានសហគមន៍ការពារព្រៃឈើហើយឲ្យខ្លួនឯង មក ប៉ុន្តែខ្ញុំស៊ីឈ្នួលគេលើក ជឿគាត់ច្បាប់ចុះឥឡូវពីណាគេតកងឡានហ្នឹងចុះ ខ្ញុំមិនដឹងខ្ញុំគាត់ទៅណាហើយ អត់ទេទេមិនរួចមកយឿនហើយមិញលើកដាក់គឺអងឡានលើកដាក់បលដាក់ប៉ាខានណា គេស្រង់មិនព្រៃឡងថានឹងចេះតែអឺហិនហើយហិនហើយដូចថាអញ្ចឹងតា ត្រាស់ បាទ លើកដាក់ឈើដាក់ឡានទេប៉ាខានមកយក តអត់លើទេ ទេទៅលើទៅ អេដល់ហើយអេឆេឡានបងបង ទេទៅលើនោះ ខំទៅ ពីណាពីណាបើឡាចាស់ឡានខ្ញុំចាស់ឡានតាណា អត់ឃើញហើយបែរទៅជុំខាងណា ខ្ញុំទៅណាមកពីណា ហើយចុះយកអាណាមិញទៅណាបាត់ទេ ថ្ងៃយកអាណាខ្ញុំទៅណាទៅខ្ញុំកាន់មិនយក លឺអត់ កូនពីណាខ្ញុំមានកូនពីណា អានេះអង្គុយដឹងណាទៅលើនេះចា អត់ទេចាំខ្ញុំតាក់ទងទៅអ្នកនឹងជួយគុណបរិស្ថាន នេះតាក់តងទៅលើចា អត់ទេខ្ញុំតាក់ទងឥឡូវឯងខ្ញុំនឹងបាញ់ឲ្យគាត់ឲ្យគាត់ចាត់ជាការព្រោះគាត់ត្រូវជាកូនមីហុង សួរថាឈើខ្ញុំមិនវាយសួរថាឈើខ្ញុំមិន វាយលើកមិញត្រូវវាយ ខ្ញុំស៊ីឈ្នួលលើកតែខ្ញុំបងឯងនិយាយមក គេគេថាកូនមីហងទៅបងឯងទីចាប់បងឯងកូនមីហងមែន និយាយមកជាតាមច្រើនទៅ សិនបើមិនដល់ហើយហើយយើងទៅទៀមទៅមិនបើយើងអត់ពាក់ព័ន្ធខ្ញុំទៅទីចាប់ទៅនេះ គឺផាលីនេះអត់ទេ ខ្ញុំអត់មានដឹងអីនិយាយមកទៀតបាំងខ្ញុំស៊ីឈ្នួលគេលើកហើយដឹងស្លុកខ្ញុំ តែចឹងណាទៅរៀមដើមបើបងប្អូនពីរនាក់នេះយើងមិនបានរៀមដើមណាគឺបងឯងគាត់តែគេសួរប៉ុណ្ណឹងក៏ គឺគាត់មិនគាត់ក៏ឥឡូវមានណាគេជួយក្នុងគាត់ឯងប្រហែលជាជួយធម្មតាគឺគាត់ មកគាត់ដឹងគេថាជួយលើកលើកហើយអត់ដឹងទេអត់ដឹងទេ តែមិនបានស្គាល់ ចុះបើគេរួមលើកខ្ញុំមិនលើក ណាណារ គេដាក់ដេរ៉ូនៅឯងម្ចាស់ឡានហ្នឹងឯងមិនអូឃើញតាណាហើយមិនដឹងមានខ្ញុំបាច់ទូស៊ីឈ្នួលគេលើកអីបងឯងចេះតែនិយាយមកលើថតគុនហងហងនិយាយមក នេះឥឡូវខ្ញុំខលទៅមន្ត្រីបរិស្ថាននៅអឺស្រែវាលហ្នឹងគាត់អត់លើកទេបាទគាត់អនឡាញតែគាត់អត់លើកខ្ញុំខលទៅទេណាគាត់លើកហ្នឹងបន្តិចអឺណាមានលេខខាងណាណាអីទៅ បងលេងសុំលេង អត់លើកឥឡូវ នេះនេះចំណុចអីគេនេះ ភាលឹកភូមិភាលឹកភូមិភាលឹក នៅលំពីណានៅណានៅក្នុងនេះដែរ បាទ ក្នុងនេះដែរ នៅក្រៅតែគេហៅមកលើក ក្រៅមកពីណាបាទមកពីស្រុកណា ខ្ញុំនៅមុខនៅមុខទីស្ ពីណាគេអ្នកហៅមកលើក ខ្ញុំស្គាល់ផងគេថាតាមឡានទៅមកជើងនេះទៅ អីណាតាមឡាន តែរ៉ែគាត់ដាក់តកណាហ្នឹង គាត់ បាច់ទៅ ទៅបាទ បានខ្ញុំវិញនៅខ្ញុំនៅភ្នាក់លឹក វាជួយឲ្យទៅស្អាតតាមជើងថតចំការ ឥឡូវទីនេះទៅផ្នែកការបរិស្ថានថៃម៉ានទី ហើយទៅទៅ ចង់ឲ្យពីណាជីទៅឲ្យមន្ត្រីនៅក្នុងមកមកផ្លែ គេដាក់មកវាជាញញមកវិញ បាទ គឺទូគេដាក់មកឲ្យ ខលអត់ចូល ញញមកវិញនោះខលអត់ចូលទៀតបងបងទេបងទេចា ហើយមានលេខមានញឹមអត់ចុះ អាយបាទបាក់លេខលេខវានឹងមកនេះអញលុបអត់ហើយមុនណាលុបទេទូទឹកមក ពីណាចេះលេខក្នុងខេត បើបន្តអត់នេះទេខ្ញុំរររនេះ ចាំតិច ណាអត់មកទេខ្ញុំជុំ កាន់មួទេ ដាក់តខ្ញុំវិញលឿន មួយបានចេញក្នុងនេះមកខ្លាញ់ព្រៃចឹងលោកក្រពេលក្រក៏មិនហ៊ានពីអស៊ីអីវាសិចចរិតត្រឹមត្រូវ ណាលើកហ្នឹងណាដល់តែឡាយហ្នឹងណា នេះមិនលេងឃើញអត់ចេះនេះពេលហ៎អត់ទេ អត់កាក់បាត់ហ្នឹងមកនេះ ណា អូគេគេ អូខាងខាង គណៈមានលេខអឺនេះ នេះទៅ បាទ នេះ ឡូលោកបងបាទលោកបងឲ្យកន្លែងយកឡាននេះមួយអឺពូចំណុចតែវាញ៉ាលឹកញ៉ាលឹកឡានកៅឆ្នៃមាននៅសហគមន៍នេះហើយខ្ញុំបាទបាទមកលើមកណា ចាស់ឡាន តាមតុងឡានទីមកទេតាមការឡានទីមកទេមកទៅបើកឡានទៅគេថាឡានវាយបាត់ ចាំបាទ អត់ទេគាត់បើកដូចយើងមានវីដេអូមានអី បាទហើយទី អត់អីទេបាទឲ្យគាត់បើកចោះព្រោះយើងមានវីដេអូយើងមានមុខគាត់ណាអញ្ចឹងណាគាត់នឹងជាម្ចាស់ឡានមិនមែនជាអ្នកលើកឲ្យគេទេបាទគាត់អាងម្ដាយគាត់ទេឬក៏មិនអញ្ចឹងហេតុណា ហៅឡូលោកបងអើគាត់បើកឡានចេញទៅអីមិញឡានកែច្នៃគាត់តម្លាក់ឈើចោលអស់ហើយគាត់តម្លាក់ឈើចោលអស់ហើយបើថាអាចស្ទាក់បានចាប់នៅក្នុងស្ទាក់ចាប់នៅក្នុងទៅមន្ត្រីទៅណាអូនមួយឆការងារចាណាយើងខ្វះមន្ត្រីចឹងយើងនិយាយការប្រាប់ថ្នាក់លើទៅបើយើងអត់មានមន្ត្រីគ្រប់ចឹងណាកុំឲ្យពេលលើកណាខ្ញុំចូលព្រៃមកវិញថាខ្វះមន្ត្រីហើយដល់ថ្នាក់មកជួយចាប់ឲ្យនៅភូមិហើយថាខ្វះមន្ត្រីទៀតឥឡូវឲ្យបងជួយយ៉ាងម៉េចស្នើគោលការណ៍ណាលើក្រោយបើខ្វះមន្ត្រីធ្វើការអញ្ចឹងហើយយើងមកចាប់អត់ល្មើសឲ្យហើយអត់មានមន្ត្រីណាធ្វើការទៀតអាហ្នឹងបងមិនដឹងថាក្រសួងបរិស្ថានហ្នឹងចាត់ចែងការងារហ្នឹងយ៉ាងម៉េចទេបងមិនយល់ទេពេលខ្លះហើយបងនិយាយពាក្យពេចន៍អីមួយចំនួនទៅថាអញ្ចេះថាអញ្ចោះអានេះបងចង់មកចាប់ឲ្យហើយនេះឥឡូវលោកបងណាចិត្តយ៉ាងម៉េចបងយល់ហើយតែកម្លាំងចុះធ្វើការហើយណាត្រូវមានកម្លាំងប្រចាំការ3 4នាក់គ្រាន់តែធ្វើការនៅភូមិពេលដែលមានបញ្ហាអញ្ចឹងហើយដល់ពេលអញ្ចឹងពេលមានបញ្ហាពេលបងជួយចាប់អីឲ្យអញ្ចឹងដល់ពេលថាអត់កម្លាំងទៀតអាហ្នឹងបងមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទេបងអស់លទ្ធភាពក្នុងការជួយឥឡូវឈើនៅហ្នឹងហើយចាំពេលដែលនេះលោកប្អូនឯងគេលោថាបងទៅបាត់គេមកយកទៀតអាហ្នឹងបងមិនដឹងធ្វើម៉េចទេព្រោះបងមានភារៈផ្សេងទៀតត្រូវធ្វើដែរអញ្ចឹងណាបាទហើយតាមហ្នឹងទៅហើយប្រាប់ម្ចាស់ឡានហ្នឹងផងកុំឲ្យឆ្លើយពេកកុំឲ្យអាងមានអ្នកធ្វើការរឿងបរិស្ថាននឹងអីដែរប៉ាន់ណាប៉ាន់ណីអញ្ចឹងវាអត់សមរម្យណាបាទហ្នឹងហ្នឹងហើយអត់អីទេចឹងអូនហ្នឹងហើយអរគុណច្រើនបាទបាទអរគុណតែមិនអីយើងមានមុខមានអីវាអត់បញ្ហាទេតែវិញយើងបង្ហោះហើយឲ្យមន្ត្រីគាត់ធ្វើការគាត់ឲ្យក្រសួងបរិស្ថានចាត់ចែងខ្លួនគាត់ ហើយជួយនេះបាត់គិតម៉េច បាទតាមបើធ្វើបាត់គិតម៉េចបាទចូលមើលណាបាទឥឡូវនេះឈើនេះនឹងប៉ុន្មានគីបនេះច្រើននេះ 100ចាំយើងគុណ ច្រើនមែនតើហើយបើសិនជាឈើនេះបាត់ទេព្រោះមិញខ្ញុំបានរាយការណ៍ទៅលោកប្អូនផាន់ណាហើយដែលគាត់ជាមន្ត្រីបរិស្ថាននៅស្រែវាលហ្នឹងហើយគាត់ថាមិញហ្នឹងគាត់ថាគាត់សុំច្បាប់បាទគាត់សុំច្បាប់3ថ្ងៃខ្ញុំមិនដឹងថាពិតមិនពិតទេតែបើពិតក៏វាតាមហ្នឹងចុះដូចតែបានឃើញនេះសិតតែឈើខុសច្បាប់ដែលដឹកចេញពីព្រៃឡង់មកហើយនៅនេះផងនោះនៅក្រោយនោះទៀតនោះឃើញទេនោះហើយអញ្ចឹងហើយអាដាមអ៊ីងផលឡែតពិចារណាមើលថាតើខ្ញុំមកនេះខ្ញុំចង់រករឿងអ្នកណាទេខ្ញុំអត់មានចង់រករឿងអ្នកណាទេបាទខ្ញុំចង់ការពារព្រៃដែលជាសម្បត្តិផងយើងព្រៃឈើយើងវាអត់ត្រូវជាព្រៃដែលត្រូវបានប្រផ្លាញទេហើយអឺសិតតែអាងខ្សែអាងខ្នងអីចឹងទៀតដូចបងមិញគាត់ថាគាត់អីលើកឲ្យគេតែយើងមើលចរិតគាត់មិនមែនលើកឲ្យគេទេគឺគាត់ម្ចាស់ឈើនឹងឯងចឹងហើយសូមមកចាត់ធានការទៅណាហើយខ្ញុំអត់ចង់និយាយអីឲ្យលឺលួសពាក្យពេចន៍ពាក្យស្ដីណាមួយទៀតទេមិនហ្នឹងមានហ្នឹងអីបាទបាទ បងយកឡាន ទៅទៀតបាត់ហើយ អូយកណាទៅទៀតឃើញទេអូគាត់អញ្ចឹងហើយអូយពូអើយពូហើយដល់ពេលធ្វើអញ្ចឹងហើយ រកនេះទៀត គ្រួសារប្រធានសហគមន៍ហើយដល់ពេលមកប្រផ្លេចប្រផ្លាញព្រៃឈើអញ្ចឹងហើយមិនចេះខ្មាស់គេខ្មាស់អីទេខ្ញុំឆ្ងល់ដែរតែឲ្យគាត់ទៅគាត់យកឲ្យគាត់ទៅអឺតែឈើដឹកពីព្រៃឡង់មកក្នុងវីដេអូនេះខ្ញុំអត់មានការទៅណែណាក្រៅពីផ្ញើទៅអាដាមអ៊ីនផលឡែរដ្ឋមន្ត្រីក្រសួងបរិស្ថានទេមកធ្វើការងារមកឲ្យមន្ត្រីជំនាញចុះធ្វើការមកបើមិនចឹងទេព្រៃឡង់យើងនឹងវាហិនហោចអស់ហើយភាសាអញ្ចឹងរូបភាពអញ្ចឹងអាងអំណាចអាងទូនីតិអាងអីចឹងជាដើមអានឹងអឺយើងគិតមើលទៅហើយសហគមន៍ឲ្យគាត់ខំប្រឹងការពារពីមួយថ្ងៃទៅមួយថ្ងៃហត់អស់កម្លាំងដូចគ្នាហើយយើងមានបានអីមានបានអីអីដែលយើងចង់បានគឺការការពារព្រៃឈើឈរមិនមែនចង់មកចាប់ពួកគាត់ចឹងទេខ្ញុំដឹងគាត់ក៏ជាពលរដ្ឋខ្មែរដែរប៉ុន្តែយើងអត់ចង់ឲ្យគាត់ខុសយើងមិនមែនទៅស្អប់អីគាត់ទេគាត់អត់បានគាត់មកធ្វើប៉ុន្តែអ្នកផ្សេងទៀតគេអត់ដែរគេអាចរកស៊ីអីបានគេរកស៊ីសុចរិតត្រឹមត្រូវបានអញ្ចឹងហើយឈើនេះណាអឺក្រសួងបរិស្ថានក៏ជាមន្ទីរបរិស្ថានត្រូវតែដោះស្រាយសង្ឃឹមថាมันបាត់ឈើនេះណាហើយបាត់អាហ្នឹងមន្ត្រីបរិស្ថាននៅស្រែវាត្រូវទូខុសត្រូវបាទអរគុណប៉ុណ្ណឹងបាទអរគុណមកវាបងទៅហើយអូងាប់ឡើយហើយអឺមែនអញថាមែនមែនវាប្រហោះប្រហោះហើយប្រហោះហើយរួចដែរបើខត់អត់ដល់ហើយអាមិនដែរបើមិនដែរហ៎។